បាទសួស្តីយើងមកកាន់ជំពូកទី4មេរៀនទី2ដែលនិយាយអំពីការរំកិលដំណឹងគីមីអញ្ចឹងយើងចូលមកកាន់មេរៀនរបស់យើងទី1គឺនិយាយអំពីការព្យាករណ៍នៃលំនឹងគីមីយើងដឹងអំពីកូកាលឺសាតូលីយេដែលជាគាត់និយាយថាប្រព័ន្ធមួយកំពុងមានលំនឹងបាទតែបារងនៅភាពតានតឹងនោះរំកិលបាទលំនឹងនឹងរំកិលតាមទិសដៅដែលមានទំនោររំដោះភាពតានតឹងបាទអញ្ចឹងនៅពេលដែលមានការបន្ថែមការបន្ថែមនូវភាពតានតឹងគឺវាទំនោរទៅរំដោះភាពតានតឹងចុះស្អីគេទៅដែលជាកត្តានាំឲ្យមានភាពតានតឹងនឹងដល់លំនឹងគីមីមាន3គឺមួយសម្ពាធ2កំហាប់ហើយ3នឹងសៃតុនភាពបើយើងគិតមើលការបំរែបំរួលសម្ពាធវិញការបំរែបំរួលសម្ពាធនាំឲ្យនៅក្នុងប្រតិកម្មគឺមានឥទ្ធិពលទៅលើលំនឹងនៃប្រព័ន្ធដែលមានភូមិភាវរូបជាអូស្មាន់ហើយនឹងចំនួនម៉ូលេគុលទូទៅយើងនិយាយទៅលើចំនួនម៉ូលសរុបរបស់អង្គធាតុប្រតិកម្មគឺខុសពីចំនួនម៉ូលរបស់អង្គធាតុកកើតបើសិនជាចំនួនម៉ូលដូចគ្នាវាមិនមានការរំកិលលំនឹងទេតែនេះគេនិយាយទៅលើតែចំនួនម៉ូលរបស់អង្គធាតុប្រតិកម្មនឹងចំនួនម៉ូលរបស់អង្គធាតុកកើតខុសគ្នាបាទពេលគេបង្កើនសម្ពាធលើប្រព័ន្ធគីមីបាទលំនឹងរំកិលពីផ្នែកដែលមានចំនួនម៉ូលេគុលសរុបច្រើនបាទចំនួនម៉ូលច្រើនទៅកាន់ផ្នែកដែលមានចំនួនម៉ូលទាបបាទទៅកាន់ផ្នែកដែលមានចំនួនម៉ូលតិចផ្នែកនឹងគឺនិយាយទៅលើអង្គធាតុប្រតិកម្មឬក៏អង្គធាតុកកើតមួយណាក៏ដោយឲ្យតែវាមានចំនួនម៉ូលតិចឧទាហរណ៍ទី1យើងមើលអាសូតបាទបូកជាមួយនឹងអ៊ីដ្រូសែនយើងទទួលបានអាម៉ូញ៉ាហើយនៅខាងអង្គធាតុប្រតិកម្មមានអាសូតនិងអ៊ីដ្រូសែនដែលចំនួនម៉ូលសរុបគឺ4ម៉ូលបាទហើយខាងអង្គធាតុកកើតគឺ2ម៉ូលអញ្ចឹងកាលណាគេបន្ថែមសម្ពាធកាលណាគេបន្ថែមសម្ពាធគេឃើញថាចំនួនម៉ូលរបស់អង្គធាតុប្រតិកម្មមាន4ម៉ូលហើយអង្គធាតុកកើតមានតែ2ម៉ូលទេដូច្នេះនៅពេលបង្កើតសម្ពាធគឺទិសដៅស្របបាទគឺទិសដៅទី1ចំពោះកំហាប់វិញតើកំហាប់ធ្វើឲ្យមានការប្រែប្រួលនៅពេលដែលយើងបន្ថែមកំហាប់អង្គធាតុប្រតិកម្មគឺបង្កើនឲ្យមានភាពតានតឹងដូចគ្នាបាទអញ្ចឹងប្រព័ន្ធលំនឹងគីមីនៅក្នុងសម័យកាលបើសិនជាយើងថតថា A + B ស្មើឲ្យ C + D អញ្ចឹងកាលណាយើងបន្ថែមកំហាប់ A + B បាទ A ឬក៏ B មួយណាក៏បានលំនឹងគឺរំកិលទៅទិសដៅទី1គឺទិសដៅស្របហើយ
ការប្រែប្រួលលំនឹងការបន្ថែមកំហាប់នឹងអត់ប៉ះពាល់ទៅនឹងតម្លៃការទេពីព្រោះយើងដឹងហើយតម្លៃការស្មើឲ្យផលធៀបរវាងកំហាប់អង្គធាតុកកើតចែកឲ្យអង្គធាតុប្រតិកោអញ្ចឹងបើអង្គធាតុកកើតយើងបន្ថែមអង្គធាតុប្រតិកោបន្ថែមកំហាប់ទៅគឺបង្កើតជាអង្គធាតុកកើតអញ្ចឹងតម្លៃការគឺនៅថេរដដែលបាទពីព្រោះវាធៀបគ្នាកំហាប់កំហាប់អង្គធាតុរឹងសតនឹងរាវសតពុំប្រែប្រួលទេបាទតាមការសន្មតគឺគេសរសេរកំហាប់អង្គធាតុរឹងនិងអង្គធាតុរាវនៅក្នុងកនសោមថេរលំនឹងគឺអត់សរសេរទេបាទឧទាហរណ៍យើងមើលកាល់ស្យូមកាបូណាតបំបែកទៅយើងបានកាល់ស្យូមអុកស៊ីតបូកជាមួយនឹងកាបូនឌីអុកស៊ីតអញ្ចឹងដោយសារកាល់ស្យូមអុកស៊ីតហើយនឹងកាល់ស្យូមកាបូណាតវាមានលក្ខណៈជាអង្គធាតុរឹងសតដូច្នេះយើងតម្លៃការគឺយើងសរសេរតែការស្មើឲ្យកំហាប់បោះ CO CO ដែរទេដូចគ្នាដែរចំពោះអាស៊ីតអាស៊ីតិកបាទយើងបំបែកទៅក្នុងទឹកយើងទទួលបានអ៊ីយ៉ងអាស៊ីតាតនិងអ៊ីយ៉ងអ៊ីដ្រូញូមអញ្ចឹងយើងសរសេរការយើងសរសេរតែតម្លៃកំហាប់អ៊ីយ៉ងអាស៊ីតាតបូកជាមួយគុណជាមួយនឹងកំហាប់អ៊ីដ្រូញូមចែកឲ្យកំហាប់អាស៊ីតិកអាស៊ីតចំពោះម៉ូលេគុលទឹកនេះគឺយើងអត់សរសេរទេបាទយើងមើលទឹកបូកចូលគ្នាគឺយើងទទួលបានកំហាប់អាម៉ូញូមនិងកំហាប់អ៊ីដ្រូស៊ីលប៉ុន្តែការអឺនៅពេលយើងសរសេរគឺយើងសរសេរតែកំហាប់អាម៉ូញូមកំហាប់អ៊ីដ្រូស៊ីលទេចំពោះសីតុណ្ហភាពបាទយើងមើលសីតុណ្ហភាពមានការប្រែប្រួលទៅលើលំនឹងដូចម្តេចនៅពេលដែលយើងបង្កើនសីតុណ្ហភាពគឺលំនឹងរំកិលទៅតាមទិសដៅប្រតិកម្មស្រូបបាទប្រតិកម្មស្រូបកម្ដៅយើងមើលឧទាហរណ៍ទី1តែម្ដងមកគឺប្រតិកម្មសំយោគអាម៉ូញ៉ាកយើងមានឧស្ម័នអាម៉ូញ៉ាកនិងឧស្ម័នអ៊ីដ្រូសែនយើងទទួលអាម៉ូញ៉ាកបូកជាមួយនឹងធម្មពលនឹងគឺកម្ដៅហើយដោយសារប្រតិកម្មនឹងអញ្ចឹងប្រតិកម្មនេះជាប្រតិកម្មបញ្ចេញកម្ដៅដោយសារធម្មពលគឺយើងនៅខាងកកើតនេះបាទដូច្នេះកាលណាយើងបង្កើនសីតុណ្ហភាពនៅពេលដែលសីតុណ្ហភាពកើនរំកិលលំនឹងគឺត្រូវត្រឡប់មកទិសដៅទី2វិញបាទគឺទិសដៅច្រាស់នៅពេលដែលយើងបន្ថែមអញ្ចឹងដើម្បីយើងទទួលបានអាម៉ូញ៉ាកច្រើនយើងត្រូវបញ្ចុះសីតុណ្ហភាពបាទបញ្ចុះសីតុណ្ហភាពបាទទី2យើងមើលទៅលើការផលិតឌីអាសូតតេត្រាអុកស៊ីតដូចគ្នាបាទឌីអាសូតតេត្រាអុកស៊ីតក៏ជាប្រតិកម្មបញ្ចេញកម្ដៅដូចគ្នាបាទអញ្ចឹងកាលណាយើងបន្ថយសីតុណ្ហភាពយើងបន្ថយសីតុណ្ហភាពគឺយើងរំដោះបាទរំដោះកម្ដៅនឹងបាទកាលណាយើងបន្ថយសីតុណ្ហភាពគឺយើងរំដោះកម្ដៅត្រូវបានរំដោះដូច្នេះរំកិលលំនឹងគឺតាមទិសដៅទី1គឺតាមទិសដៅស្របបាទហើយសីតុណ្ហភាពនឹងប្រែប្រួលទៅធ្វើឲ្យតម្លៃការប្រែប្រួលតម្លៃថេរលំនឹងបាទយើងមើលលំហាត់គំរូទី1គេសួរថានៅក្នុងប្រតិកម្មខាងក្រោមស្ថិតនៅក្នុងលំនឹងបាទកាល់ស្យូមកាបូនម៉ូណូអុកស៊ីតបូកជាមួយអុកស៊ីសែនយើងទទួលបានកាបូនឌីអុកស៊ីតបាទបូកនឹងកម្ដៅបាទ
អញ្ចឹងគេឲ្យយើងពន្យល់ពីការរំកិលលំនឹងថាបើសិនជាយើងសេតនភាពនឹងកើនឡើងបាទតើតើលំនឹងបែរទៅខាងណាហើយបើយើងបង្រួមមាត្រកែវយើងដាក់មាត្រកែវឲ្យតូចយើងបង្រួមវាបាទឬក៏យើងបន្ថែមអ៊ូស្មានកាបូនឌីអុកស៊ីតចូលទៅក្នុងប្រព័ន្ធនឹងហើយសម្ពាធវាយើងថេបាទយើងអត់យើងបន្ថែមចូលប៉ុន្តែយើងភើចវាចាញ់យើងបង្ហូរវាចាញ់ខ្លះដើម្បីឲ្យមាត្រវាថេនេះអឺសម្ពាធវាថេអញ្ចឹងពេលថែមចូលសម្ពាធអត់ប្រែប្រួលទេខោវិញបើយើងបន្ថែមអ៊ូស្មានអេលយូមដូចគ្នាហើយមាត្រថេបាទគឺសម្ពាធអត់ប្រែប្រួលទេបាទព្រោះមាត្រវាថេគឺបើយើងបន្ថែមចូលយើងមានបង្ហូរចាញ់បាទអញ្ចឹងអាចចូលអាចាញ់ចាញ់ដូច្នេះសម្ពាធហើយនឹងមាត្រនឹងគឺអត់ប្រែប្រួលទេអញ្ចឹងយើងមើលលំនឹងវិញតើតើដូចម្ដេចយើងមើលកករណីយើងករណីយើងបន្ថែមសេតនភាពបាទគឺយើងដឹងហើយកាលណាបន្ថែមសេតនភាពទឹកដៅទី1ជាប្រតិកម្មបញ្ចេញកម្ដៅអាគឺយើងបន្ថែមនេះយើងបន្ថែមកម្ដៅនេះដូច្នេះបើសិនជាវាបញ្ចេញកម្ដៅអញ្ចឹងបើយើងបន្ថែមកម្ដៅចូលទៅគឺវាប្រតិកម្មត្រូវទៅត្រឡប់មកវិញបាទអញ្ចឹងហើយទឹកដៅទី2ជាប្រតិកម្មស្រូបកម្ដៅយើងដឹងហើយបើយើងបន្ថែមសេតនភាពគឺទំនោរតោទៅខាងទឹះដៅប្រតិកម្មដែលស្រូបកម្ដៅអញ្ចឹងទឹះដៅទី1ហើយនឹងទឹះដៅទី2ទឹះដៅទី2ជាប្រតិកម្មស្រូបកម្ដៅដូច្នេះនៅពេលយើងបង្កើនសីតុណ្ហភាពនោះដំណឹងរំកិលទៅខាងទឹះដៅទីគឺការទឹះដៅទី2ហើយចំណុចខករណីយើងបង្រួមមាត្រកែវប្រតិកម្មបើយើងបង្រួមមាត្រកែវប្រតិកម្មគឺធ្វើឲ្យសម្ពាធនៅក្នុងកែវគឺកើនបាទអញ្ចឹងសម្ពាធកើនមានន័យថាបង្កើនសម្ពាធនៅក្នុងប្រតិកម្មដល់ប្រភេទគីមីសុតជាអ៊ូស្មានយើងដឹងហើយដោយសារវាជាអ៊ូស្មានដូច្នេះលំនឹងគឺរំកិលទៅខាងចំនួនម៉ូលតិចជាងហើយយើងដឹងហើយប្រតិកម្មខាងលើមាញ់មាញ់នេះបាទគឺចំនួនម៉ូលខាងអង្គទៀតក៏ប្រតិកម្មមាន3ម៉ូលបាទចំនួនអង្គទៀតក៏កើតមាន2ម៉ូលដូច្នេះរំកិលលំនឹងគឺទៅកាន់ទិសដៅទី1ក៏ទី2បាទគឺទៅកាន់ទិសដៅទីបាទគឺរំកិលលំនឹងទៅកាន់ទិសដៅទី1ទៅខាងម៉ូលម៉ូលតិចជាមួយខោវិញគឺយើងបន្ថែមកំហាប់ CO2 កាលណាយើងបន្ថែមកំហាប់ CO2 បាទគឺ CO2 គឺជាអង្គធាតុប្រអង្គធាតុក៏កើតអញ្ចឹងកាលណាអង្គធាតុក៏កើតមានកំហាប់ខ្ពស់ដូច្នេះប្រតិកម្មច្រាស់មកខាងអង្គធាតុប្រតិកម្មវិញទៅតាមទិសដៅទី2បាទជាមួយខោវិញក៏ដូចគ្នាដែរបាទនៅពេលនេះយើងបន្ថែមអេលីយូមអេលីយូមហើយមានវាថេនៅពេលអេលីយូមអត់មានចូលរួមក្នុងប្រតិកម្មនោះទេបាទហើយអត់មានចូលរួមក្នុងប្រតិកម្មទេដូច្នេះពេលយើងបន្ថែមវាចូលទៅហើយមានវាថេដូច្នេះសម្ពាធអត់ប្រែប្រួលដូចគ្នាដូច្នេះអ៊ូស្មានអេលយូមយើងបន្ថែមចូលទៅនឹងគឺអត់ធ្វើឲ្យមានការរំកិលលំនឹងនោះទេហើយចំណុចទី2បាទចំណុចទី2យើងមើលអំពីប្រតិកម្មដែលឈានទៅរកសពណាគេថាអ៊ីយ៉ុងខ្លះនៅពេលចូលរួមប្រតិកម្មជាមួយគ្នាបង្កើតជាអ៊ូស្មានកកឬអង្គធាតុបំបែកជាអ៊ីយ៉ុងបានតិចបាទប្រតិកម្មបែបនេះគឺឈានទៅរកសពបាទយើងមើលទី1ប្រតិកម្មដែលបង្កើតកំណអ៊ូស្មាន
អញ្ចឹងអ៊ីយ៉ុងខ្លះប្រតិកម្មជាមួយគ្នាបាទឲ្យផលជាជាធាតមិនសពបាទគឺអត់មានស្ថិរភាពទេនៅពេលវាហើយក៏វាបំបែកទៅជាឧស្ម័នភ្លាមភ្លាមយើងមើលយើងយកអ៊ីដ្រូញូមបាទអាស៊ីតយើងឲ្យមានប្រតិកម្មជាមួយនឹងអ៊ីយ៉ុងកាបូណាតនេះអញ្ចឹងយើងទទួលបានអ៊ីដ្រូសែនកាបូណាតបូកជាមួយនឹងទឹកហើយអ៊ីដ្រូសែនកាបូណាតបំបែកភ្លាមបាទទៅជាឧស្ម័នកាបូនិកនឹងទឹកដូច្នេះប្រតិកម្មនេះគឺឈានទៅសពពីព្រោះវាបង្កើតបានឧស្ម័នកាបូនឌីអុកស៊ីតឧស្ម័នកាបូនឌីអុកស៊ីតវាហើរចេញទៅក្នុងបរិយាកាសដូច្នេះវាអត់នៅក្នុងប្រព័ន្ធគីមីនឹងទេបាទទី2គឺប្រតិកម្មបង្កើតជាកករបាទកាលណាគេបន្ថែមប្រាក់នីត្រាតហើយនឹងសូដ្យូមក្លររួគេទទួលបានប្រាក់ក្លររួដែលជាកករបាទអញ្ចឹងប្រាក់ក្លររួនេះជាកករដោយសារអ៊ីយ៉ុងក្លររួអ៊ីយ៉ុងប្រាក់និងអ៊ីយ៉ុងក្លររួបង្កើតបានជាកករអញ្ចឹងដូច្នេះប្រតិកម្មនឹងក៏មានលក្ខណៈជាប្រតិកម្មឈានទៅរកសពដែរគឺដោយសារតែបង្កើតកករអត់មានការបំបែកត្រឡប់មកវិញទេបាទប្រតិកម្មមួយទៀតឲ្យផលទៅជាអ៊ីយ៉ុងដែលបំបែកអ៊ីយ៉ុងបំដែលសារធាតុបំបែកអ៊ីយ៉ុងបានតិចបាទដោយគេលាយអាស៊ីតក្លររិកជាមួយនឹងសូដ្យូមអ៊ីដ្រូអុកស៊ីតហើយគេទទួលបានទឹកយើងដឹងហើយទឹកអត់បំបែកជាអ៊ីយ៉ុងទេបាទដូច្នេះហើយវាប្រតិកម្មនឹងគឺឈានទៅរកសពបាទយើងមើលមានតែសូដ្យូមក្លររួទេដែលបំបែកជាអ៊ីយ៉ុងចំពោះទឹកវិញវាអត់បំបែកទេដូច្នេះគេថាវាឈានទៅរកសពដោយសារផលិតផលក៏កើតជាសារធាតុបំបែកជាអ៊ីយ៉ុងបានតិចហើយទី3យើងនិយាយពីអ៊ីផលអ៊ីយ៉ុងរួមបាទស្អីគេថាទៅជាផលអ៊ីយ៉ុងរួមបើគេបន្ថែមអ៊ីយ៉ុងណាមួយចូលទៅក្នុងសូលូសិនមួយទៀតនោះបាទគេបន្ថែមចូលហើយមានវត្តមានអ៊ីយ៉ុងនោះដែរអញ្ចឹងគេបន្ថែមអ៊ីយ៉ុងដែលដូចគ្នាចូលទៅធ្វើឲ្យមានការប្រែប្រួលដល់លំនឹងដូចជាបណ្ដាលឲ្យមានការកកើតកករឬក៏ឧស្ម័នសារធាតុប្រតិកម្មវិញបាទបាតុភូតនេះយើងហៅថាជាផលអ៊ីយ៉ុងរួមណាអញ្ចឹងយើងមើលទី1យើងនិយាយអំពីផលអ៊ីយ៉ុងរួមឲ្យផលជាកករផលអ៊ីយ៉ុងរួមដែលឲ្យផលជាកករគេថានៅពេលដែលលំនឹងមានប្រតិកម្មណាមួយមានទិសដៅដែលយើងចង់ឲ្យបានតាមលើឆាតលយេគឺឧទាហរណ៍ថានៅពេលដែលយើងមានសូដ្យូមក្លររួចឆ្អែត1ពេលបំបែកទៅបានអ៊ីយ៉ុងសូដ្យូមនិងអ៊ីយ៉ុងក្លរហើយបើយើងបន្ថែមអាស៊ីតក្លររិទ្ធិកដែលអាស៊ីតក្លររិទ្ធិកបំបែកបានអ៊ីយ៉ុងអ៊ីដ្រូសែនហើយនិងអ៊ីយ៉ុងក្លរដូចគ្នាដែរបាទដូច្នេះវាឲ្យផលជាអ៊ីយ៉ុងក្លរអាស៊ីតក្លររិទ្ធិកនឹងដែលមានអំពើជាមួយនឹងសូដ្យូមអ៊ីយ៉ុងសូដ្យូមនេះបាទមានអំពើជាមួយសូដ្យូមអ៊ីយ៉ុងសូដ្យូមនេះក៏បង្កើតបានដូចជាអង្គធាតុប្រតិកម្មវិញសូដ្យូមក្លរក្លររួបាទហើយទី3គឺយើងឲ្យផលអ៊ីយ៉ុងរួមដោយបន្ថយកម្រិតអ៊ីយ៉ុងកម្មបន្ថយកម្រិតអ៊ីយ៉ុងកម្មយ៉ាងម៉េចយើងមើលអាស៊ីតអាស៊ីតិកជាអាស៊ីតខ្សោយកំហាប់វាតូចមួយបើយើងប្រើកំហាប់តូចវាបំបែកត្រឹមតែ 1.3% បើសិនកំហាប់វា 0.1 m ណាអញ្ចឹងអាស៊ីតិកអាស៊ីតបាទយើងបំបែកនៅក្នុងទឹកអញ្ចឹងយើងទទួលបានអ៊ីយ៉ុងអាស៊ីតាតហើយបើយើងបន្ថែមសូដ្យូមអាស៊ីតាតចូលទៅសូដ្យូមអាស៊ីតាតនឹងផ្សេងសូដ្យូមផ្សេងយើងបន្ថែមចូលទៅក្នុងប្រព័ន្ធគីមីមួយនេះដែលអ៊ីយ៉ុងអាស៊ីតាតវាបំបែកទៅក៏បាន
សូដ្យូមអាស៊ីតាតហ្នឹងក៏បំបែកទៅជាអ៊ីយ៉ុងអាស៊ីតាតដូចគ្នាដូច្នេះនៅពេលបំបែកទៅគឺអ៊ីយ៉ុងអាស៊ីតាតមានប្រតិកម្មជាមួយនឹងអ៊ីយ៉ុងអ៊ីដ្រូញូមឲ្យផលជាអាស៊ីតអាស៊ីតិកវិញដែលជាអង្គធាតុប្រតិកោបាទយើងមើលលំហាត់គំរូចុងក្រោយថាប្រតិកម្មខាងក្រោមនេះគឺប្រព្រឹត្តទៅនៅ400អង្សាសេបាទហើយកាយើងទួបាន50បាទហើយបើយើងប្រើ 0.08 អ៊ីដ្រូសែនហើយ 0.08 អ៊ីយ៉ូតដោយប្រើមៀតកែវនឹងចំណុះ1លីត្រហើយបិទជិតបាទទុកឲ្យប្រតិកម្មនឹងមានលំនឹងតើពេលលំនឹងនឹងកំហាប់អ៊ីយ៉ូតមានប៉ុន្មានដូច្នេះយើងរកមកយើងទៅសរសេរសមីការសមីការដែលគេឲ្យមកនឹងបាទហើយនេះគឺជាកំហាប់ដើមបាទ CE កំហាប់ដើមគឺអ៊ីដ្រូសែនមាន 0.08 ហើយអ៊ីយ៉ូតក៏ 0.08 ដែរហើយកំហាប់ដែលប្រែប្រួលបាទកំហាប់ប្រែប្រួលគឺវាចូលរួមអស់ x មោលបាទចូលរួមអស់កំហាប់ x យើងអត់ដឹងតើអស់ប្រមាណទេហើយវាកើតបានពី 2x ហើយកំហាប់ពេលលំនឹងគឺនេះគឺយើងយកកំហាប់ដើមដល់ឲ្យកំហាប់កំហាប់ដើមដល់ឲ្យកំហាប់ប្រែប្រួលចំពោះអង្គធាតុប្រតិកោហើយកំហាប់ដើមបូកឲ្យកំហាប់របស់អង្គធាតុកកើតដូច្នេះយើងទទួលបាន8ដល់ 0.08 ដល់ x ហើយអង្គធាតុកកើតគឺយើងទទួលបាន2x វិធីទី1គឺយើងធ្វើយ៉ាងម៉េចយើងរកសន្តថាបើសិនជាយើងចោល x បាទយើងសរសេរតាមមកយើងរកតាមសមីការកាសមីការធាតុលំនឹងកាស្មើឲ្យកំហាប់អង្គធាតុកកើតចែកឲ្យអង្គកំហាប់អង្គធាតុប្រតិកោហើយបើសិនជាយើងចោល x យើងអាចទាញបានស្មើឲ្យ 2x ការ៉េចែកឲ្យ 0.08 បាទដែលជាកំហាប់ពេលលំនឹងនោះបាទហើយតម្លៃការយើងបាន50ដូច្នេះយើងដើម្បីបាត់ការ៉េគឺយើងបំពាក់រឹសមកអញ្ចឹង50យើងចែកមកបាន 0.07 ដល់ពេលយើងទាញរោតម្លៃ x គឺយើងគុណ 0.07 ទៅនឹង 0.08 ទៅបាទយើងបោះនេះទៅយើងគុណពីព្រោះ50យើងចែកបាន 7.057 អញ្ចឹងនំឲ្យយើងបាន 2x នេះបាទស្មើឲ្យ 0.07 គុណនឹង 0.058 បាទហើយយើងទាញរក x ទៅយើងទទួលបាន 0.2828m ប៉ុន្តែនៅពេលដែលយើងរកកំហាប់ iod យើងយក 0.08 ដល់ឲ្យ 0.28 នេះយើងទទួលបានតម្លៃដកដូច្នេះយើងអត់អាចទៅយកបានទេដូច្នេះមានន័យថា x អត់អាចចោលបានទេការចូលរួមប្រតិកម្មកំហាប់ដែលចូលរួមប្រតិកម្មហ្នឹងអាចធំដូច្នេះយើងត្រូវរកតាមវិធីទី2គឺយើងអត់ចោល x ទេអញ្ចឹងយើងគណនាមកយើងយក 2x បាទចែកឲ្យ 0.08 ដល់ x បាទ
ឬក្រេនេះ50នឹងស្មើឲ្យ 7.07 មកអញ្ចឹងយើងទាញរក 2x ហើយយើងទាញរក 2x យើងមិនគុណ 0.07 នឹង x គុណ 0.07 នឹង 0.05 8បើយើងគុណនឹង 0.08 យើងបាន 0.5656 ហើយដកឲ្យ 7.07 7x យល់ទេពីព្រោះ consum នេះនៅពេលយើងទាញរក x យើងមិនបោះមួយណេះហើយហើយគុណថាវាមិនគុណនឹង 0.0558 ដកឲ្យ x ហើយយើងគុណមកគុណចូលតម្លៃម្ដងមួយម្ដងមួយមកបាទយើងឃើញយើងទទួលបាន 2x ដូច្នេះវាដូចថាដក 0.07x នឹងយើងបោះមកខាង x ដូចគ្នាយើងទទួលបានបូកបាទយើងបោះមកបានបូកស្មើឲ្យបាទប៉ុណ្្នឹងហើយយើងទាញរកតម្លៃ x ទៅហើយ 2x បូកនឹង 7.07 នឹងយើងមកបាន 09.07 7x ដល់ពេលយើងទាញរក x យើងត្រូវចែកបាទអញ្ចឹងកំហាប់ដែលយើងទទួលបាននឹងគឺ 0.06 ហើយយើងអាចរកតម្លៃ e បានកំហាប់ e បានដោយយើង 0.08 ដល់ឲ្យ 0.06 ទទួលបាន 0.02m អញ្ចឹងដូច្នេះតម្លៃចុងក្រោយគឺកំហាប់ e យោនៅស្ថល 0.02 pm នៅពេលមានលំនឹងអញ្ចឹងវីដេអូនឹងសូមបញ្ចប់ត្រឹមនេះបាទសូមអរគុណ។